Sắp đà ní, Master nà lý nâng bộ sài ông phí đường kéo công nà nụ, cứ chìa với, hỏi tết tông ở với khá chì mùi nâng hồng xối bái vị trí sạc khá. Bố thay đường kéo công nà, cứ ca tiên tham một bố chạc của bán bà. Chà, chạy sát đáy, đường kéo công nà, cứ buôn bọc khả mai dương, buôn khả mai bà ràn. Ta gặp bất đập thức sinh chì dương, vô vị trí đường kéo công nà, rịp thiệp bỏ chân gây hào vị trí, ở phát đồ bà đồ rô, rư mùi cả sẵn chì, rư mùi cả sài kì, rư mùi cả chào ông. Anh ấy cứ tại mùi đi. Còn tại đuông cao cũng nạt. Nó bê đài một nút đài lọ thơ. Cứ chui ở gọt làng kháng. Rịt chùm ràng kháng. Tiếng sọc cập hiếp. Ở cả càng nghiệp bỏ gót. Ở rịt chùm ràng càng này kháng. Miên ở cả càng tại thống. Càng tại chả ràng. Rông trăm tu sân à chùm mùi mà sơ nè lý. Nè tháng ngày tịt. Vì liên mong phạm phí. Đồng mong phạm phí. Xám sập nè ti dục. Nè lê kênh chọn tu rụt tu PNN. Hồng xuôi, mình mẹn cứ chỉ rưỡng ngốc ngủ. Hồng xuôi, cứ chỉ rưỡng đại dựng ách bí sao bàn. Bởi ní, cứ chỉ càng vị thí hồng xuôi bái vị trí xa. Thank you so much for your support. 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 Thank you so much for biết tha đuông cao cầm nát chưa vậy tên là cứ lại đuông cao cầm nát miên yêu hài bàn tay mà nụ ọt đăng tha anh chị ấy thì chán rồi vô chỉ lòng bẹp khó khó vô bẹp khó khó chân tới giờ phơi áo miên ca sập sập rồi chán chà hai mươi dạng tiết đây xa bịa nâng nhưng mà sờ chỉ prà tì bộ không ai dưng thì chán ở sờ school chà chạy sát đáy đuông cao cầm nát cứ buồn bọc không ai dưng chấm nón mốn bôn khmai bồ rán chẳng có bôn khmai bồ rán để sang ca bằng bạch mà đong tích cứ thử ấy bạch bị chia nâng tại gặp bất đập thức sinh chỉ dưỡng vô bị chia đuông cao cầm nát hay nâng bị chia bỏ chánh màu bệnh thiệp cái này cứ đổi cái này chà đổi cái này để chẳng bỏ bệnh thiệp bỏ chánh cái hào bị chia ở phần đầu bản đồ rốt rư mùi cả sẵn chỉ rư mùi cả xài kỳ rư mùi cả chảo ổng anh ấy cứ tại mùi đi, cứ buồn tại mùi đi. Còn tại là biệp ca đẹp trong viên tràn bộ phết. Chà, tại dân riêng bạp với chia mùi nè. Chẳng ưu tiêu hôn đã khá cái riêng bạp xa hạ. Đã khá cái riêng bạp xanh dùn. Chẳng tử, tại bạc buồn xanh dùn, cứ buồn đốt với chia bọc khả mạng dương. Chà, chẳng hát bán thà, cả bất khả mạng dương cư miên buồn đại bạc cài. Còn tại đại xa tại bạch. Đoàn tích chẳng cứ thử ơi. Mình bình lĩnh toàn là dân sao chỉ riêng bớ, đập bây dân sao chỉ riêng hay dân dù một cung khá nế rồi biến xanh dốn hay nâng đuông cao cầm nát, nâng cứ một cung khá nế ta, ok. Chia, bớp hết, tạm mùi. Chẳng tớ bánh thai, cặp bất, không ai dân cứ ở cha khăn. Mình cứ buôn để ở cha khăn. Cứ thử ai, cứ buôn nâng, bà xin chỉ cả này dân riêng trong trầm trớ. Dân riêng trong nâng khlông còn lại, đây đã trầm trớ, bà này thai chui dân bánh trả. Còn tại vì có miễn phòng bác bó, chẳng bố dân đại bác sinh dịch cả rừng này dương, mình ai tầm nộm bàn. Chà, chẳng cao tầm nộm ưu tí hoa tha, nẹ năng bình ưu ạ khổ, quất phương tầm bờ cỏi. Đồng lúc bóng bên đây thì lì bỏ kế, trong bàn là bỏ kế, kiếp sẵn cọt kế. Cầm riêng cầm hai, phòng bà dọa nhẹ đặt tay đầm bay vô mặt luôn ai. Trong mình này nó ai thơ đuôn cao cũng nào thì. Chà. Bố thay đuôn cao cầm nát cứ ca tiên tham một bố chạc của bán mọc ra. Nó bê đại quát tiên tham một bố chạc của bán mọc ra. Khluôn quát. Nẹ đại mình quát bay cho mỗi chạc của bán. Ta tiên tham một bố chạc của bán mọc ra bán. Cứ ẩn bán này. Chẳng chồng lệnh đi. Xâm rạp nẹ. Đại đăng khluôn ai nhai tha. Khluôn ai mình trầm trầm. Chọn bán đây là bán nẹ đất tẩy. Chọn bán bà giáo là bán nẹ đất tẩy. Mà thôi chứ là bán khluôn ai. Nhưng mình này nó mới thôi đuôn cao cầm nát. Còn tại đuông cao cũng nát. Nó bê đài một nút đài lọ thơ. Cứ chui ở gọt làng kháng. Rì chùm ràng kháng. Tiếng sọc cập hiếp. Tiếng ẩm nát càng ghi. Càng ghi bỏ gót. Cứ bùng rì. Ở cả càng ghi bỏ gót. Ở rì chùm ràng càng này kháng. Miên ở cả càng tại thống. Càng tại chả ràng. Sọc cập hiếp gót cả lọ. Bò rì vã gót cả lọ. Chắc nó bê đài thơ đuông cao cũng nát. Bò rì vã rồi bỏ gót.
អ្នកដែលមិនល្អនឹងខ្ទាតចេញម្ដងមួយម្ដងមួយម្ដងមួយដែលមិនដឹងខ្លួនអញ្ចឹងប្រភេទដួងកាយកំណាតហ្នឹងគឺបរិវាររបស់យើងគឺ scan មនុស្សដែលត្រឹមត្រូវមិត្តភ័ក្តិដែលត្រឹមត្រូវអ្នកដែលរស់ស៊ីជាមួយយើងដែលត្រឹមត្រូវបរិវារដែលនៅជាមួយយើងត្រឹមត្រូវគឺនៅជាមួយយើងបានតែបើសិនជាអ្នកហ្នឹងមិនត្រឹមត្រូវមានបញ្ហាជាមួយយើងពុបអ្នកហ្នឹងនឹងខ្ទាតទៅដោយខ្លួនឯងចា៎បើយើងធៀបឲ្យមែនតើខ្លួនយើងដូចមានពន្លឺមួយអញ្ចឹងអញ្ចឹងមាសនៅពេលដែលមកចិត្តគឺខ្ទាតមាសនៅពេលដែលមកចិត្តគឺខ្ទាតគឺបែបហ្នឹងចា៎អ្នកដែលមានដួងកាយកំណើតអំណាចរបស់គាត់មួយគឺចំណុចមួយថាទ្រពដែលបានមកគឺទ្រពបានដោយធម៌មាសប្រាក់ដែលគាត់រកបានគឺរកបានដោយធម៌ដោយសុចរិតអញ្ចឹងបើករណីណាមួយដូចថាមានការកេងប្រវ័ញ្ចគៀបសង្កត់របស់អ្នកហ្នឹងណាអ្នកដែលកេងប្រវ័ញ្ចគេហ្នឹងឯងគឺអ្នកដែលទទួលរងទុកផលកម្មហ្នឹងគឺក៏លឿនដូចគ្នាដែរអញ្ចឹងឧទាហរណ៍ថាសាណាមានដួងកាយកំណាតចាស់តែសាណាធ្វើតែអំពើល្អឯងអញ្ចឹងណាបកកណីយើងធ្វើតែអំពើល្អយើងធ្វើតែបន់ទ្របដែលបានមកគឺបានមកដោយធម៌យើងមិនបានទៅគៀបសង្កត់អ្នកណាបោកបញ្ឆោតអ្នកណាប៉ុន្តែចៃដន្យបកល A ទៅគៀបសង្កត់សាណាសាណាខុសចេះ1ចេះ2ចេះ3ចេះ4គៀបសង្កត់ដើម្បីអីប្រឡាត់ដើម្បីបានប្រយោជន៍ទៅហ៎ឲ្យសាណាទៅចេញលុយឲ្យគេបានគេថាយើងត្រឹមត្រូវវិញទៅហ៎អានេះគឺនិយាយពីអ្នកដែលទៅគៀបសង្កត់ចា៎អ្នកដែលបានលុយពីសាណាដែលការគៀបសង្កត់ពីសាណាអ្នកនឹងឯងអ្នកទទួលរងគ្រោះកម្មពៀដែលយើងមានទាំងប៉ុន្មានគ្រោះបើយើងទាំងប៉ុន្មាននឹងធ្លាក់ទៅអ្នកហ្នឹងចា៎ដោយសារយើងមានដួងកៅកំណើតចា៎កន្លែងនេះចឹងត្រឡប់ទៅវិញថាធ្វើម៉េចបើយើងមានដួងកៅកំណើតដួងកៅកំណើតចេញមកពីណាអ្នកគ្រូចា៎ចា៎តើតើនឹងដួងកៅកំណើតនេះហ៎របៀបធ្វើក៏មានច្រើនតែរបៀបធ្វើដែលបានផលបំផុតគឺយើងធ្វើមិនជាមួយនឹងសានយួនចា៎ហើយនៅពេលដែលយើងធ្វើហ្នឹងណាដួងកាយកំណើតបានន័យថាដូចបដងយើងជីវិតរបស់យើងអញ្ចឹងយើងឃើញសម័យមុននេះជំនាន់មុនហេតុអីអ្នកដែលមានបារមីអ្នកដែលអាចធ្វើកោផ្ជុះភ្លៀងបានសួរថាមានប៉ិតទេគឺមានមែនចាប្រួយដីមានទេមានសួរហាត់ឲ្យខ្ញុំជឿធ្លាប់ឃើញចាហើយក៏ធ្លាប់រៀនដែរប៉ុន្តែសួរថាតើមានមនុស្សប្រមាណអ្នកដែលអាចធ្វើរឿងនឹងបានដែលអាចកាន់បាននឹងបានអ្នកដែលរៀនមន្តអាគមអ្នកនឹងណាមិនអាចមកអង្គុយនិយាយនឹងកញ្ចក់ទូទៅបានអ្នកដែលរៀនមន្តអាគមហើយរៀនហើយគឺមិនអាចសូឲ្យគេឃើញបានទៀតគឺយកមកប្រើប្រាស់នៅពេលដែលចាំបាច់ប៉ុណ្ណោះគឺមិនមានការអំនួតអួតអាងខ្លួនឯងចេះអីគឺអត់មានទេចាអញ្ចឹងនៅពេលដែលយើងរៀនវិជ្ជាអស់ហ្នឹងបានផលលុះត្រាតែយើងមិនមែនជាអ្នកលោភនិយាយរួមគឺមិនមែនជាមនុស្សអាក្រក់មិនមែនជាមនុស្សអាក្រក់មិនចង់មិនត្រូវការលុយចាចាអត់ស្លាញ់លុយលះបង់លុយទៀបង់លៀបសការៈកន្លែងហ្នឹងគឺរៀនបានហើយតែបើសិនជាត្រូវការលៀបសការៈរៀនអាហ្នឹងគឺរៀនអត់ចេះទេចារៀនបានតែមករៀនទេតែសួរថាធ្វើបានទេយកមកប្រើបានទេគឺអត់បានទេចាពីខុសពីវិជាហុងស៊ុយចាវិជាហុងស៊ុយមនុស្សរស់នៅគឺត្រូវការមានលៀបសការៈដើម្បីទៅទិញក៏ទិញមហូបអញ្ចឹងយើងបានឲ្យញ៉ាំហើយអត់បានទេអញ្ចឹងពជាពីហ្នឹងគឺវាមានលក្ខណៈខុសគ្នាបែបហ្នឹងហ្វុងស៊ុយវាជាវិជាសាស្ត្រចា៎មួនអាគមមើលអត់ឃើញទេអញ្ចឹងដួងកៅកំណើតនៅជាមួយហ្នឹងប៉ុន្តែដួងកៅកំណើតអញ្ចឹងបើថាខ្ញុំមុននឹងខ្ញុំបកស្រាយខ្ញុំទៅបកមួយមកសិនដើម្បីឲ្យវិភាគមើលថាតើវាអញ្ចឹងមែនអត់ចា៎អញ្ចឹងយើងមើលចំណន់មុនអ្នកដែលមានដួងកៅកំណើតអ្នកដែលរៀនអាហ្នឹងស្គាល់ថាមានផលប៉ះពាល់កម្រដែលប៉ះពាល់ដល់ជីវិតណាឯស្អីដួងកាយកំណត់គាត់ដឹកកន្លែងផ្សេងគាត់លម្អក៏លម្អតែខ្លួនគាត់ទេតែងាយនឹងប៉ះពាល់ដល់អាយុជីវិតឯងគឺអត់ទេពួតដួងកាយកំណត់របស់គាត់នៅកន្លែងផ្សេងចាទៅទស្សនិកជនបងប្អូនទាំងអស់គ្នាប្រហែលជាដូចកំពុងតែស្ថិតនៅក្នុងស្ថានភាពនេះខ្ញុំអញ្ចឹងគឺដោយសារពាក្យថាដួងកាយកំណត់វាជាខេមរៈភាសាស្ដាប់ទៅគឺពិរោះមែនតើហើយខ្ញុំជឿថាវាក៏ជា
buôn môi đài lõ hay là khu cực khu cực bàn miền bà xa thay vì miền tăng bì dù mà hái mình trâu bàn bình chánh mình trâu bàn kết bình chánh cho ngày này nhưng kết thang tôi sẽ chân cầm phong tại chân căn thật sắp căn ở chân căn ở chân đường chân nó vẹt khối và hai chìa nên khi em thật xuống khu cực bàn chờn tiệt đảm bây ai bóng bóng bàn cho rùm sàng dùa tầng ác nha tha ở vậy tới chìa đúng cao cầm nát ai bật bật cắt hai dương nó phải để dương miền đúng cao cầm nát chùi dương ấy bàn khá chán chân chân vật to sàng dùa nở vẹt vật tọa chá bên ý cảm thấy xong phía xâm rạc bằng tích sân. My Destiny វាសនាខ្ញុំជាឯផងសួយបែបវិទ្យាសាស្ត្រដែលលោកអ្នកអាចតាមដានរៀនសិលប្រចាំថ្ងៃរបស់លោកអ្នកតាមរយៈការទស្សន៍ទាយក្បួនប៉ាជឺការទស្សន៍ទាយលេខកសាសនិងវាស់ទិសត្រីវិស័យជាដើមប៉ាជឺគឺជាក្បួនទស្សន៍ទាយបែបវិទ្យាសាស្ត្រអាចឲ្យលោកអ្នកដឹងពីទួលរិស័យទាំង 8 លោកអ្នកក៏អាចធ្វើការទស្សន៍ទាយលេខទូរស័ព្ទលេខផ្ទះលេខរថយន្តនិងលេខធនាគារបានផងដែរចំណែកឯត្រីវិស័យវិញប្រើសម្រាប់វាស់ទិសហេងនិងទិសឆុងសូម download ឥឡូវនេះ App My Destiny វាសនាខ្ញុំ ចាតើទស្សនវិជ្ជាសាស្ត្រកុំជាបន្តមកកម្មវិធីចាហុងស៊ុយបែបវិជ្ជាសាស្ត្រប៉ុន្តែថ្ងៃនេះវិធានបត់យើងដូចអ្នកគ្រូបានមានប្រសាសន៍អញ្ចឹងពយល់អញ្ចឹងគឺមានតាំងវិជ្ជាសាស្ត្រចាមានតាំងអាគមមានតាំងអាគមចាយើងខ្លាចចាដួងកៅកំណើតអាចថាមនុស្សកើតមកអ្នកខ្លះមានដោយស្វ័យប្រវត្តិដែលអត់ទេអ្នកគ្រូមានទាំងអស់គ្នាមានទាំងអស់ប៉ុន្តែគ្រាន់ថាតែយើងចេះរៀបចំអត់អូយើងត្រូវរៀប ចាយើងចេះរៀបចំអត់ការរៀបចំហ្នឹងសឹងសួរថាជឿឯងខ្ញុំគិតថាមិនចាំបាច់ជឿតែយើងរៀបចំឲ្យត្រូវរៀបចំឲ្យត្រូវតែបានផលតែបើរៀបចំអត់ត្រូវអត់បានផលទេចាហើយមានផលប៉ះពាល់ទៀតចាអញ្ចឹងវាអត់ខុសគ្នាជាមួយនឹងចៅអ៊ុងឯងចៅអ៊ុងប្រភេទចៅអ៊ុងវាមានចៅអ៊ុងតូចចៅអ៊ុងធំចៅអ៊ុងនៅក្នុងផ្ទះចៅអ៊ុងនៅគៀនផ្ទះ នឹងចៅអ៊ុងថាមពលចក្រវាលអញ្ចឹងចៅអ៊ុងដែលបានផលខ្លាំងគឺចៅអ៊ុងថាមពលចក្រវាលចាអញ្ចឹងចៅអ៊ុងថាមពលចក្រវាលគឺយើងប្រើ DNA ចៅអ៊ុងនៅក្នុងផ្ទះក៏ប្រើ DNA ដូចគ្នាដែរប៉ុន្តែហេតុអីបាននៅក្នុងផ្ទះគៀនផ្ទះមិនបានផលយើងមើលហេដ្ឋារចនាសម្ព័ន្ធរបស់ផ្ទះមួយមានអីខ្លះមានប្រគុណមានផ្លូវទឹកមានលូទឹកស្អុយ យើងមើលផ្ទះបុរីមួយមួយជាប់ជាប់ជាប់គ្នាចាប្រព័ន្ធទឹកគឺនៅខាងក្រោមត្រូវទេមើលអត់ឃើញទេគេថាតែលាក់ឯងចាលាក់ទាំងក្រោមចុះបើចៃដនអង្សាដែលយើងធ្វើចៅអ៊ុងនោះអាចៅអ៊ុងមានីតូចតូចនោះក៏ដាក់នៅគៀនលំបងផ្ទះវាចំអង្សានឹងអង្សាហេងណាអង្សាហេងរបស់យើងនៃផ្ទះដាក់ពឹបតែចៃដនអាផ្ទះគេហ៎ប្រព័ន្ធផ្លូវលូទឹកបុកក៏ បកចំចៅអ៊ុងយើងចៅអ៊ុងមីនីរបស់យើងហ្នឹងសួរយើងហេតុឬយើងសួរអស់លីងចាអាហ្នឹងសួរលើដើមចាអញ្ចឹងនេះជាមូលហេតុដែលខ្ញុំអត់ដែរធ្វើទេប្រភេទពួកចៅអ៊ុងនៅតាមផ្ទះពួកដែលស្អីប្រព័ន្ធផ្លូវទឹកយើងមើលបរិយមួយវាមានប្រព័ន្ធផ្លូវទឹកប្រមាណត្រូវទេផ្ទះជាប់ជាប់គ្នាប្រព័ន្ធផ្លូវទឹកវាមានលូទឹកស្អុយប្រគុនចែកឆ្អាបលាងចានលាងអីហ្នឹង ปอนรู้เนี่ยบอกมาตั้งอ๋อให้สัวทายยังเต็งบ่ไรยังตะเคยปอนรู้นั่งเอ๊ะจะกอบบัดได้ยังเคยยังกระไรช่างจ้านั่งไงใจดอนอันหลักที่บ้านในทางอักรอนั่นสำหรับยื้อกันนะช่างยุติดดักจอมากระไรนุ่มโฮตะวู้มาปุ๊บยุติดบัดนั่งไรนั่งบ้านทอดบ้านพอลเต้บ้านพอลให้เป็นเหลืองติดจ้าใครนี่ยังจวบจราเนี่ยนะนับไปได้ยังตะโอดิดห้องซอยมีเหลืองจราหมองได้ตะ เรื่องนั่งใจดักปุ๊บมีเรื่องมันมีเรื่องความท้อมาได้ทนทนเตียดคือตะกายตะดอกนั่งใจสุดท้ายยมอัดแจ้งนั่งเหม็นแจ้งยมเห็นมนเนี่ยต่างอ้อคดีแต่เธอนั่งเตียดปัจจัยหัดไอ้ยมอัดยอปลาพวกได้สร้างยมดังทางไหวกู้เอาไว้แต่มันกู้พวกท่าอันนั้นด่าต้องมีฮันิเพย์คลาส
បើយើង control បានខ្ញុំឧទាហរណ៍បើបរិយនឹងមួយយើងជាអ្នករៀបចំប្រព័ន្ធ system នឹងទាំងអស់មិនឲ្យប៉ះកន្លែងនឹងអូខេយើងធ្វើបានចុះបើយើងមិនមែនជាអ្នករៀបចំ system infra ខាងក្រោមនឹងផងនឹងយើងមិនទៅដឹងចាមិនទៅដឹងអត់ដឹងទេហើយវាជារឿងមួយវាពិបាកនឹងរៀបមែនតើព្រោះអីអង្សារបស់មនុស្សម្នាក់ម្នាក់វាមិនមែនហេងតែនៅក្នុងតាមបានសូននឹងតែមួយណាចាជួនកាលវាសូននៅ35ហេងជួនកាលនៅ90ហេងជួនកាលនៅ135ហេងដាក់ទៅពុបអា135ចៃដនអីវាបុកអាទឹកស្អុយនឹងមកឬក៏ប្រគន់ផ្ទះគេបែរមកចំអានឹងទៀតអានឹងកាន់តែធ្ងន់ណាចាហើយយើងទៅ control ប្រគន់ផ្ទះគេមិនកើតគឺអត់ទេនេះជាមូលហេតុដែលខ្ញុំអត់យកវិជ្ជានឹងមកប្រើអត់ប្រាហើយខ្ញុំអត់បរៀនហ្មងពូបរៀនទៅនឹងដឹងថាមានរឿងខ្ញុំរៀនខ្ញុំប្រមូលវិជ្ជាមកផ្សេងផ្សេងពីគ្រូធំធំមកទាំងអស់ប្រមូលអាណាគួរប្រាអាណាមិនគួរប្រាគឺខ្ញុំសិក្សាល្អល្អណាស់ចាអ្វីដែលថាយកមកប្រាបានផលបាទខ្ញុំបរៀនដោយលោកគ្រូខ្ញុំអញ្ចឹងមុននឹងគាត់យកវិជ្ជាមកបរៀនខ្ញុំសួរថាគាត់រៀនគ្រូមកជាង20នាក់យកមកហើយតដែតដែតដែយកមកគាត់តែចាញ់ពឹបគាត់តែខ្ញុំនិយាយថាវិជ្ជានេះមកពឹបគាត់ប្រាប់ថានេះវាមិនក៏ដឹងអស់បាត់ហើយហ្នឹងដូចគ្នាខ្ញុំឥឡូវក៏សួរថាអូរៀនវិជានេះគាត់ណែខ្ញុំគិតឃើញឯកសារពុបខ្ញុំដឹងតែឯកសាររបស់អ្នកណាគ្រូរបស់អ្នកណាតចំនួនណាមកហើយប្រើបានប្រមាណភាគរយខ្ញុំដឹងអស់ខ្ញុំដឹងអញ្ចឹងអ្វីដែលបានផលអ្វីបានផលខ្ញុំលំអិតអស់ហើយចាវិជាមួយខ្ញុំរៀន14ទៅ5ដងអញ្ចឹងវិជាមួយណាប្រើបានផលវិជាមួយណាប្រើបានផលគឺខ្ញុំយកមកពិសោធន៍ហើយអស់ហើយមិនមែនទាំងពិសោធន៍ខ្លួនឯងទេពិសោធន៍ហើយយើងត្រូវខនសាថានជាមួយលោកគ្រូធំធំទៀតអញ្ចឹងមានអត់មួយលោកមួយក្រែនម៉ាសតានមួយម៉ាស្ទើម៉ាស់ជាអមិនសិនសត្វតគាត់មានជំនាញទាំងអស់អស់ហ្នឹងអញ្ចឹងយើងពិសោធន៍អ្វីដែលយើងថាអានេះវាអញ្ចឹងហើយយើងទៅ confirm double confirm មួយគាត់ទៀតប៉ិតអត់អញ្ចឹងមែនអត់អូខេអញ្ចឹងអូខេដូចគាត់មក audit កន្លែងខ្ញុំអញ្ចឹងមានចំណុចបើសិនជាការ audit ហ្នឹងមានចំណុចខ្វះខាតណាគាត់ complain ខ្ញុំ1 2 3បានតែខ្ញុំសមត្ថភាពអត់ទាន់ដល់ទេខ្ញុំទៅរៀនថតទៀតតែបើការ audit នឹងអត់មាន complaint យើងជាប់នឹងអញ្ចឹងអញ្ចឹងមិនថានៅពេលដែលយើងយកវិជ្ជាហុងស៊ុយមកប្រើមានយើងចេះតែយកទ្រឹស្ដីហុងស៊ុយគឺរៀនអណាក៏បានដូចចាអងសាគីហុកគីដាក់មកពឹបទ្រឹស្ដីរੂតែនៅពេលមែនតើឲ្យតែឈោនៅក្នុងស្ថានភាពដែលយើងជា case study ដែលឈោស្ថានភាពអានឹងមិនខ្មិចឆ្លើយអត់ចាញ់អត់ដឹងមិនផងចេះតែទ្រឹស្ដីប៉ុន្តែទៅពេលមែនតើឃើញមិនដឹងថាណានាគណាហងអាហ្នឹងវាបានផលអត់នាគដាច់ក្បាលនាគមានដង្ហើមអត់នាគរស់ឬនាគងាប់អត់ដឹងផងហ្នឹងធម្មពលទឹកហ្នឹងមកពីណាមានឥទ្ធិពលបែបណាផលជាធម្មពលនាគទឹកហ្នឹងល្អសម្រាប់យើងឬក៏អាក្រក់សម្រាប់យើងយើងមិនដឹងផងហ្នឹងអញ្ចឹងចេះតែទ្រឹស្ដីឥតប្រយោជន៍អត់បានផលទេជួយមនុស្សអត់បានអត់បានទេចាអញ្ចឹងបានថារឿងនេះវារឿងល្អអន់ជាពិសេសរឿងដូនកៅកំណើតឬក៏ចោងនឹងចោងនេះគឺករណីខ្ញុំមានខ្ញុំថាបើសិនជាចង់ confirm ចង់ដល់បង confirm ប្រយ័ត្នតែខ្ញុំឲ្យ audit តែលើអន្តរជាតិធ្លាក់ទាំងអស់ខ្ញុំប្រាប់ចំណុចហ្នឹងចាពួកអីដែលសារអីហ្នឹងហេតុអីខ្ញុំហ៊ាននិយាយហ្នឹងខ្ញុំធ្វើហើយខ្ញុំ audit ខ្ញុំចង់ដឹងថាតើការងាររបស់ខ្ញុំនឹងកម្រិតណាចូលដល់ standard ណាអញ្ចឹងផោះខ្ញុំកន្លែងខ្ញុំធ្វើអីក៏ដោយតែខ្ញុំថានេះល្អខ្ញុំមាន1 2 3ល្អខ្ញុំឲ្យ double auditគូធំអូឌីតទៀតអញ្ចឹងមែនអត់តែសារតែខ្ញុំឲ្យគាត់អូឌីតនឹងហើយបានប្រទេសផ្សេងផ្សេងដែលគេចង់ដាក់ investor ចូលមកស្រុកខ្មែរនេះប្រព័ន្ធលៀនគឺទៅគម្រោងតែទៅចូលស្រុកខ្មែរតែសារតែខ្ញុំយករបស់អស់ហ្នឹងឯងទៅអូឌីតឯងគេដឹងថាអូប្រទេសនេះឯងមានរបស់ល្អមានកន្លែងល្អដែលត្រូវ invest ណាធ្វើឲ្យប្រទេសនេះឯងរីកចម្រើនបើសិនតែខ្ញុំអត់យកអានឹងទៅតែស្រុកគេគេស្គាល់ទេគេអត់ដឹងថាខ្មែរយើងមានកន្លែងអស់ចាស់អញ្ចឹងទេចាអញ្ចឹងចំណុចហ្នឹងឯងវាជាចំណុចមួយដែលអាចទាញវិនិយោគចូលមកស្រុកខ្មែរយើងបានចាហើយវាជាចំណុចមួយទៀតដែលគេថាតើសមត្ថភាពយើងកម្រិតណាចាខ្ញុំមកគេណាកាលណាគេនៅ complain ខ្ញុំខ្ញុំតែទៅគិតថាខ្លួនឯងនៅតែមិនតាន់ដល់ចំណុចដែលយើងចង់បានទេតំណាក់ចំណាក់ជាអញ្ចឹងបានខ្ញុំរៀនហើយខ្ញុំរៀនទៀតខ្ញុំរៀនហើយខ្ញុំរៀនណាថាខ្ញុំភ្លើថាទៅតែខ្ញុំរៀនហើយតែចេញរូបមន្តអីមកក៏ខ្ញុំដឹងដែរចាប៉ុន្តែគ្រូច្បាស់អ្នកខ្ញុំជឿថាប្រកាសជាមានអ្នកគេតវ៉ាគេគិតថាអញ្ចឹងអញ្ចឹងចេះប៉ុន្តែនៅពេលខ្ញុំមកតវ៉ាចោះតែទៅប្រឡងប្រឡងជាប់គឺអត់ទេចាអរគុណបងប្អូនទាំងអស់គ្នាដឹងហើយថាទោះបីជាប្រធានបတ်អ្វីក៏ដោយវីដេអូនិយាយពីអ្វីក៏ដោយគឺ Master Nali គឺតែងតែមានគោលការណ៍មួយមានចំណេះដឹង
bên tập cát miền bên đông là miền cầm sờ thoa mình kem bò bánh cha mình đặt luộc bên tập pal ấy đây đã bày bày giải quần anh tế nên cứ chỉ cô ca đại dương từ ác nên cô tại cơ rộp nở vậy đây nè cô miền chàng chăng ở nước không tiền bạc ngày đi dương đừng tam đan bật to tiết nở vẹt bật toạp chào bên đi cam thi sống tiếp để xem đạo bên tây sơn. My Destiny វាសនាខ្ញុំជាអេផុងស៊ុយបែបវិទ្យាសាស្ត្រដែលលោកអ្នកអាចតាមដានរៀនសូត្រប្រចាំថ្ងៃរបស់លោកអ្នកតាមរយៈការទស្សន៍ទាយក្បួនប៉ាជឺការទស្សន៍ទាយលេខសាស្ត្រនិងវាស់ទិសត្រីវិស័យជាដើមប៉ាជឺគឺជាក្បួនទស្សន៍ទាយបែបវិទ្យាសាស្ត្រអាចឲ្យលោកអ្នកដឹងពីទូរស័យទាំង8និងដំណើរជីវិតរៀនសូត្រចុះឡើងផងដែរលោកអ្នកក៏អាចធ្វើការទស្សន៍ទាយលេខទូរស័ព្ទលេខផ្ទះលេខរថយន្តនិងលេខធនាគារបានផងដែរចំណែកឯត្រីវិស័យវិញប្រើសម្រាប់វាស់ទិសហេងនិងទិសឆុងសូមដោនឡូតឥឡូវនេះអេប My Destiny វាសនាខ្ញុំចូលសេនកញ្ញាស្វាគមន៍ជាបន្តទៀតមកកាន់កម្មវិធីហុងស៊ុយបែបវិជាសាស្ត្រហើយនេះខ្ញុំក៏គិតថាលោកអ្នកដូចជានាងខ្ញុំដែរកំពុងតែស្វែងយល់នៅពាក្យថ្មីប៉ុន្តែក៏ចំណេះដឹងសម្រាប់នាងខ្ញុំជាអ្នកសួរហ្នឹងក៏អត់ទាន់ដល់ដែរដោយសារប្រធានបတ်ថ្ងៃនេះបងប្អូនគិតទេថាជ្រៅខ្លាំងមែនតើអញ្ចឹងត្រឡប់ទៅវិញចង់ដឹងថាតើដើម្បីឲ្យយើងទាញបានផលប្រយោជន៍ច្រើនពីដួងកៅកំណត់មនុស្សម្នាក់ឬក៏គ្រួសារមួយត្រូវធ្វើអីខ្លះចាចាដួងកៅកំណត់ណាបើសិនជាយើងគិតទៅជួយយើងបានច្រើនមែនតើទី1អ្នកដែលមានម៉ងដូនតាភ្នោដូនតាឬក៏ចាត់ដីដូនតាបើសិនជាក្បួនខ្មែរយើងគឺចាត់ដីត្រូវទេចាចាត់ដីវាបែងចែកជា2ទី1គឺចាត់ដីដាក់ធាតនិងចាត់ដីបញ្ចុះសពចាកន្លែងខ្លះគាត់បូជាឲ្យគាត់យកទៅដាក់ធាតបើសិននិយាយបូជាយកទៅដាក់ធាតគឺអត់បានផលទេអត់មានប៉ះឥទ្ធិពលអីទាំងអស់អញ្ចឹងអត់អីទេអញ្ចឹងណាប្រភេទដីបែបណាក៏យើងដាក់បានដែរប៉ុន្តែបើយល់ល្អអ្វីដែរនេះគឺថាធ្វើម៉េចក៏ដោយសូមឲ្យដីដែលមានធម៌ពល positive ទៅបានហើយចាប៉ុន្តែបើសិនជាប្រភេទចិត្តដីដែលដាក់សពគួនខ្មែរគឺចិត្តដីដាក់សពអញ្ចឹងចិត្តដីដែលដាក់សពគេសពដែលយើងស្លាប់ទៅយើងអត់តន់បញ្ចប់អត់តន់បូជាទេតែយើងទៅបញ្ចប់អាហ្នឹងគឺទៅប៉ះបើសិនជា support ដែលល្អជួយកូនចៅគឺជួយច្រើនតែបើសិនជាឆុងកូនចៅគឺធ្វើឲ្យប៉ះពាល់ដល់ការងាររស់របស់កូនចៅប៉ះពាល់ទាំងសុខភាពតែយើងសួរថាតើក្បួននឹងអាចជួយមនុស្សកូនទាំងអស់ឲ្យរីកចម្រើនទាំងអស់ឯងគឺអត់បានទេពួកដែលសារអីខ្ញុំឧទាហរណ៍ថាសាណាមួយមានកូន3នាក់ខ្ញុំឧទាហរណ៍ចោះសាណាមានកូន3នាក់តែកូនទាំង3នាក់កើតខែឆ្នាំខុសគ្នាទាំង3ទៅហ៎អ្នកកើតឆ្នាំចទៅអ្នកទៀតកើតឆ្នាំរោងទៅអ្នកទៀតកើតឆ្នាំថោះទៅចាអញ្ចឹងតើចៃដនអាកងរបស់សាណាខូចឧទាហរណ៍អាកងឬអាម៉ាខូចសັບតទៅយកសັບទៅបញ្ចោះបញ្ចោះហ្នឹងចៃដនអាកងឆ្នាំរោងសັບទៅឆ្នាំរោងនៅពេលដែលយកទៅដាក់ចិត្តដីគឺក្បាលតនេះទៅទិសរោងនៅបានតនេះទៅទិសរោងគឺឆុងជាមួយនឹងចៅឆ្នាំចឬមួយក៏កូនឆ្នាំចអញ្ចឹងកូនឆ្នាំចឬនឹងចៅឆ្នាំចហ្នឹងឯងតែផលប៉ះពាល់ប៉ះពាល់គាត់ចាប៉ះពាល់ពីភ្នោដូនតាឬក៏ចិត្តដីដូនតាចាបើយើងធ្វើចិត្តដីដាក់សពគឺនឹងប៉ះតែពីអ្នកទៀតបើ support ពីអ្នកទៀតនឹងឡើងម្នាក់គឺអត់ឡើងអញ្ចឹងម្នាក់ដែលអត់ឡើងនឹងហើយគឺយើងយក DNA របស់គាត់ហ្នឹងមកធ្វើដួងកៅកំណើតដើម្បីយកមកទប់ស្កាត់ខ្លួនឯងការពារកុំឲ្យប៉ះឥទ្ធិពលឆុងពីភ្នោដូនតាហ្នឹងមកប៉ះអញ្ចឹងសួរថាអ្នកដែលទទួលឥទ្ធិពលពីដូនតាមកដែលជួយឲ្យរីកចម្រើនហើយនឹងគាត់យកដួងកាយកំណត់ខ្លួនគាត់មកធ្វើតាមួយណាដែលទទួលបានលទ្ធផលល្អជាងគេគឺអ្នកដែលយក DNA ខ្លួនឯងនឹងឯងដែលយកមកធ្វើនឹងឯងដែលបានផលជាងព្រោះដោយសារអ្នកដែលអាចតែធ្វើដួងកាយកំណត់បានលុះត្រាតែយើងរកដីដែលល្អដើម្បីដាក់តែខុសពីចិត្តដីខុសពីភ្នោដូនតាទូទៅដីល្មមក៏យើងដាក់បានដែរបើសិនជាយើងគិតថាអូព្រាត់បានដីល្អបែបដឹងអត់ចោះបែបហ្នឹងពិបាករោខ្ញុំទទួលស្គាល់ថាដីបែបហ្នឹងគឺពិបាករោមែនចាប៉ុន្តែបើករណីគាត់រោបានដីល្អបែបហ្នឹងគាត់ខ្លួនគាត់ដាក់សាប់ទេ
và chui con cháu mình hai dương để chong tự đạn đôi khi đi ban đôi khi cứ ban đây tha lang từ từ ở khi chả ăn miên nè thay ăn miên nè lang thì chẳng được biết đại dương cái prang cứ chậm nhận năng tái trái đón quạt thơ chật đầy gì quạt thơ mong thơ mong có đôi khi đấy mong có thơ mong bạch chấn rồi có thơ mong bạch Islam rồi có thơ mong bạch Jesus Christ thơ ban ao tại dương che tình này là cả thơ chả che là biết đi giải năng trong cả thơ chẳng support dân chẳng ai là anh cô ná dân support cô năng cô ná đại bác bó vô cô năng mà thơ đuôn ca cầm ná rồi cả thơ sạch đi các bạn đó đôi khi dân mà tục hai mình ai cô cháu mùi thật mùi làng nằm chú lúc này ta đã mong ta đã nộ đôn ta thì mình chẳng bạch bởi chìa ní từ cái bật mình bằng riêng đại sao ấy vậy vì mình ai thì bố vị thẳng hay chẳng bạch lực bốn thang mong đôn ta mùi lang mùi cho mùi lang mùi cho bố ta ta đã mong ta đã mong nô đôn ta cái này mà đại nữ ở đại nữ rúa ở miền ta đã mong nên chăm bà đái ta phải sạp tới miền ta đã mong sắp cho nên mình con chán vì ai đừng complicated ai đừng smoke smile thấy như thế ta nè mình con ô mà ta nè mình con ta mối ở đây vậy về nè mình con ta bữa ở đây vậy ta bà con chán cứ ai đừng đừng miền lang miền cho hỏi chẳng bị thi tha thơ mấy cầm ai miền lang miền chào ai lang từng ở thì chấm ran từng ở từng ở nè thơ ban thơ ban chà chà chừng đôn cao cầm ná sầm rạp bom bom để miền côn ha chập bị pi bay ai lang tới nâng chồng trắng cua tại phơ đầm bay ban tìm ban bây giờ ai côn từng ở chà ai côn ai chào chà tại nè miền côn từ muối ở đây thì tam từ muối ban này chà chừng dùng nội nâng hai cứ dùng nội muối để chui support ai côn chừng đón cào nâng đi chấm ran chừng chà tại topic nó dẹt ở đây nơi chọn tiền cha bông bông này miên to nó việc khao cho bạn này ban nè cũng nhung chưa thay dương nâng miên bật cắt ở chia video chọn bật to tiếp phụ bông bông còn chập ở đó mấy buổi lời mấy cana chỉ bật dương miên phiệp đi chầm ran chỉ ở bụng bật đai hồ xi miên ban miên lôi miên cạ cứ mẹ nằm mây tật tật khôn ai ru nơi hai sập tập với nhau cứ định định nhung cho hải dụng tầm sai á cực đo chơi ba tỷ nâng khôn ai khinh khôn ai miên đây sóc vẫn đang tai chẳng ai chơi chạy tuột ta tiền chẳng chưa thắc buồn ní đôn cao cầm nạt ní cứ nâng lên bây giờ mình tên sẹp bom phun spain chỗ hai nè cú có đôi chỉ cầm cái nghĩa nâng bậc cao chỉ video bắt đầu tiệt chả ác quân nè cú ác quân đã tự sinh chun sản phẩm ra tam đan tu sơn á hai cầm cái nghĩa bỏ dở cứ biến tài biệt chun po sau mai bom phun bị chưa bỏ ra tặng á luôn nơi chụp chung cầm cua sa bọc đào sẹp mình cười chả chụp ní nơi sập đặc lại.